ជំរាបសួរបងប្អូនសាជាថ្មីបាទស្វាគមន៍មកកាន់វីដេអូថ្មីបាទពីឆាណែលរបស់ខ្ញុំអញ្ចឹងថ្ងៃនេះគឺនាំបងប្អូនយើងមកនឹងជាមួយនឹងតម្លៃរបស់អាសរូសូន 21 ចុចសាប់ស្ក្រាបបាទដាក់សញ្ញាកណ្ដឹងបាទអញ្ចឹងបាទសូមបងប្អូនយើងជួយចុចគ្រូជីដាក់សញ្ញាកណ្ដឹងបាទដើម្បីទទួលបានវីដេអូថ្មីថ្មីភ្លាមៗបាទជាមួយនឹងឆាណែលរបស់ខ្ញុំបាទអញ្ចឹងនេះគឺជាអាសង់ត្រៀមសូន 21 បាទឥឡូវគឺបានចូលស្តុកពេញវិញហើយបាទជាមួយនឹងអាសង់សូន 21 បាទបាទអញ្ចឹងអាសង់ត្រីមកសូន 21 គឺបាទតែមរបស់វាបាទស្រស់ស្អាតបាទនឹងឯងការឌីហ្សាញរចនាមើលទៅគឺប្លែកហើយស្អាតបាទរំលេចជាមួយនឹងពណ៌មាសបាទគឺថាស្អាតមែនទែនអញ្ចឹងឃើញថាតែមរបស់វាគឺមើលទៅគឺថ្មីបាទលិចបាទ អញ្ចឹងបងប្អូនយើងគាត់ស្រឡាញ់ច្រើនបាទនឹងឯងពេញចិត្តជាមួយនឹងតែមពណ៌អាសង់ 21 គឺច្រើនមែនទែនបាទរួមទាំងខ្ញុំផងគឺស្រឡាញ់ជាមួយនឹងតែមរបស់វាផងដែរបាទបាទសម្រាប់តម្លៃរបស់វាពេលនេះនៅកន្លែងនេះផងដែរបាទគឺលក់ក្នុងតម្លៃ 2500បាទអញ្ចឹងឃើញថាវាចុះដែរបងប្អូនប៉ុន្តែចុះតិចតួចបាទនឹងឯងវាមិនទាន់ឲ្យចុះច្រើនដល់ថ្នាក់មកសល់ 23 24 អីទេបាទ បាទអញ្ចឹងដាក់វីដេអូចុងក្រោយ 2 បាទដែលជាវីដេអូរបស់ខ្ញុំបាទកុំភ្លេចចុចលើវីដេអូដើម្បីទស្សនាបាទអរគុណសម្រាប់ការទស្សនាសូមជម្រាបលា